តែអ្នកទាំងអស់គ្នាកំពុងស្វែងរក Skype Bar ដែលមានម្ហូបឆ្ងាញ់តម្លៃសមរម្យនិងមានទេសភាពស្អាតមែនទេតោះថ្ងៃនេះ Fantasy Trip សូមណែនាំកន្លែងពិសេសមួយដែលមានទីតាំងស្ថិតនៅជិតស្ពានជរុយចង្វានោះគឺ Scenery Skype Bar and Restaurant ដែលជា Skype Bar មានទីធ្លាធំទូលាយអាចទទួលភ្ញៀវបានរហូតដល់400នាក់សម្រាប់ទីតាំងនៅទីនេះគឺស្អាតតែម្ដងមើលឃើញទីក្រុងភ្នំពេញ360ដឺក្រេជាពិសេសយើងអាចអង្គុយគយគន់មើលថ្ងៃលិចបានផងដែរសម្រាប់ទីតាំងរៀបចំបានស្អាតនិងអនាម័យល្អអមទៅដោយការប្រគំតន្ត្រីបែប Band ស្ដាប់ទៅពីរំដំរំសាយអារម្មណ៍នៅហត់ពីការងារអ្វីដែលពិសេសជាងគេនៅទីនេះគឺម្ហូបនិងភេសជ្ជៈមានតម្លៃសមរម្យខ្លាំងមែនទែនហើយ Buffet Steak វិញគឺគេធ្វើជារៀងរាល់ថ្ងៃពុធនិងថ្ងៃអាទិត្យចាប់ពីម៉ោង7ដល់ម៉ោង10យប់ហើយសម្រាប់តម្លៃវិញគឺ45ដុល្លារសម្រាប់មនុស្សធំនិងកូនក្មេង20ដុល្លារយើងក៏អាចរីករាយជាមួយនឹងស្រាក្រឡុក Cocktail ទឹកផ្លែឈើ Hot Stone ដែលជា Menu ថ្មីនិងម្ហូបឆ្ងាញ់ៗជាច្រើនមុខទៀត Scenery Sky Bar and Restaurant មានប្រភេទកៅអីអង្គុយដូចជាទឹកអង្គុយបែបលក្ខណៈគ្រួសារនិងមិត្តភ័ក្ដិសាឡុងមូលសម្រាប់គ្នា6ទៅ8នាក់កៅអីខ្ពស់សម្រាប់មនុស្ស2នាក់ឬច្រើននាក់ហើយក៏មានកន្លែងអង្គុយសម្រាប់គូស្នេហ៍បែបរ៉ូមែនទិកត្រូវការ privacy ផងដែរពិសេសជាងនេះក៏មានសាឡុងធំបែប VIP អាចទទួលភ្ញៀវបានជាង15ទៅ20នាក់ទៀតផងក្រៅពីនេះ Scenery Sky Bar and Restaurant ក៏មានទទួលភ្ញៀវរៀបចំកម្មវិធីជប់លៀងខួបកំណើតភ្ជាប់ពាក្យឬកម្មវិធីផ្សេងៗជាដើមនឹងអាចទទួលភ្ញៀវបានរហូតដល់400នាក់ក៏មាន free រៀបចំ decor ផងដែរ Scenery Sky Bar and Restaurant មានទីតាំងស្ថិតនៅជាន់ទី25និង26នៃ Bali Apartment ផ្លូវកែវចិនដាទៅមុខសាកលវិទ្យាល័យ Norton ចម្ងាយ600ម៉ែត្រពីរង្វង់មូលជ្រោយចង្វានេះគឺជា page Facebook ផ្លូវការរបស់ Scenery Sky Bar ហើយនេះគឺជាលេខទូរស័ព្ទសម្រាប់ការ booking